អបអរំទៀតហើយសម្រាប់អ្នកទាំងអស់គ្នាចង់បានធុងបាសការ៉ាអូខេ original របស់ JBL ដែលមានតម្លៃសមរម្យសម្រាប់ដាក់នៅក្នុងផ្ទះនិងជួយជាសុខភាពដល់ផ្ទះអ្នកទាំងអស់គ្នាបានទៀតផងរូបរាងស្អាតមុំពណ៌មាសគឺ JBL KI312G មួយគូមានតម្លៃ499 ដុល្លារចំពោះគុណភាព 98% មានការធានាជាផ្លូវការរយៈពេល3ខែពីក្រុមហ៊ុន NanoSound តាក់ទងតាមរយៈលេខទូរស័ព្ទ0987 767 448 017 767 447រុះរនឡើងចំនួនមានកំណត់